បងប្អូនទី10ទី11តែងតែមើលរំលងនៅមេរៀនមួយដែលជាមេរៀនសំខាន់បំផុតប្រតិកទៅនឹងទី12ខ្លាំងហ្មងគឺមេរៀនអាការនឹងឯងយើងដឹងថាគីមីសរីរាង្គអ្នកគ្រូបានបង្ហាញថាមូលដ្ឋានគឺគីមីសរីរាង្គអីគេប៉ុន្តែមេរៀនសំខាន់បំផុតនៅក្នុងគីមីសរីរាង្គមួយទៀតគឺមេរៀនអាការគូគឺវាប្រតិកគ្នាដល់ថ្នាក់ទី12តែម្ដងតែពេលគាត់មើលរំលងថ្នាក់ទី10និងទី11តែពេលចូលដល់ទី12ប៉ប់មិនគាត់ដឹងថាអូមេរៀននឹងតាមប៉ុតក្នុងទី10តាប៉ុន្តែខ្ញុំអត់បានចាប់អារម្មណ៍តែពេលគាត់ទៅរៀនគាត់ពិបាកក្នុងការរៀនហើយតែពេលហើយយើងខាតពេលនៅក្នុងថ្នាក់ទី12ទៀតតោះណាព្រោះនៅក្នុងថ្នាក់ទី12មេរៀនដែលប្រតិកនឹងគឺនៅក្នុងមេរៀនអេសៀនិងខ្លាញ់តោះណាតែតែពេលយើងអត់ច្បាស់នៅក្នុងមេរៀនអាការនឹងពីថ្នាក់ទី10ទី11ទៅឡើងទៅដល់មេរៀននឹងប៉ັບយើងត្រូវចូលមេរៀននឹងហើយប៉ុន្តែយើងត្រូវបកមកមើលអាការនឹងបន្ថែមទៀតអញ្ចឹងអត់ដោយសារតែយើងមើលរំលងអញ្ចឹងមេរៀននឹងសំខាន់ណាបងប្អូនទី10និងទី11គឺត្រូវតែយកចិត្តទុកដាក់នៅក្នុងមេរៀននឹងតែម្ដងដើម្បីយើងចូលដល់ថ្នាក់ទី12ដល់គេមានសេរីរៀងប៉ັບសាសមួយចំនួនទៅស្រ័យថាពិបាកប៉ុន្តែសម្រាប់ខ្លួនយើងវិញគឺងាយស្រួលខ្លាំងបំផុតតើនេះចាឥឡូវយើងមករៀនជាមួយនឹងអ្នកគ្រូទាំងអស់គ្នាថាតើមេរៀននឹងបែបម៉េចវិញចាតោះអញ្ចឹងមេរៀននឹងគឺអាការចំពោះអាការគេហៅថាវាគឺជាពពុះអ៊ីដ្រូកបួឆ្អែតដែលសារតែយើងដឹងថាកាបូនគឺវាមានដៃចំនួន4ហើយដៃនៅក្នុងអាការដៃទាំង4របស់កាបូនហ្នឹងវាទៅចងភ្ជាប់ជាមួយនឹងអាតូមផ្សេងទៀតដែលប្រើសម្ព័ន្ធតាមអាចារ្យនេះអញ្ចឹងហើយបានគេហៅវាថាជាពពុះអ៊ីដ្រូកបួឆ្អែតតើនេះចាអញ្ចឹងរូបមន្តទូទៅរបស់អាការនេះគឺ CN H2N + 2ចាដែលតម្លៃ N របស់វាគឺយកចាប់ពី1ឡើងពី1ឡើងទៅគេអត់យក0ទេណាតើនេះចាហើយបច្ឆិមបត្តិរបស់វាគឺ AN អញ្ចឹងបច្ឆិមបត្តិនេះគឺជាពាក្យនៅចុងកន្ទុយរបស់វាមានន័យថាជាពាក្យនៅចុងកន្ទុយនៅចុងកន្ទុយរបស់វាពេលដែលយើងហៅឈ្មោះរបស់អាការគឺតែងតែមានពាក្យអាននៅចុងកតុយហ្នឹងឯងអត់អាចមានអ៊ីលឬក៏អត់អាចមានអាតអត់អាចមានអិចអីនៅក្នុងហ្នឹងឯងតោះនេះគឺមានតែអាននេះនេះអ្នកគ្រូបានលើកឧទាហរណ៍មកដែរកាលណាដែលអិនយើងស្មើមួយតើរូបមន្តរបស់អាការរបស់យើងបែបម៉េចអញ្ចឹងយើងមើលរូបមន្តទូទៅរបស់អាការគឺ CN H2N + 2អញ្ចឹងបើអិនស្មើមួយយើងវាមកចំនួនមកកន្លែងណាមានអិនគឺយើងចំនួនដោយលេខ1អញ្ចឹងយើងបាន C ជើង1 2n អញ្ចឹងយក2នឹងគុណនឹង1ហើយបូកនឹង2តែពេលឲ្យយើងបានរូបមន្តវាបែបម៉េចគឺ C54 1នឹងគេអត់ដែរសរសេរទេតើនេះចាអញ្ចឹងតែពេលយើងចង់បានឈ្មោះរបស់វាយើងដឹងថាកាបូន1ឈ្មោះវាមិនមេត្រូវអត់ចានេះឈ្មោះវាមេអញ្ចឹងតែពេលយើងចង់បានឈ្មោះអាការណាយកម្ដងប្រប៉ុណ្ណឹងយើងមកបូកជាមួយនឹងបច្ឆិមបត្តិរបស់វាមេតហើយបូកជាមួយនឹងអានដោយយើងយកអក្សរតនេះទៅភ្ជាប់ជាមួយនឹងស្រៈអានេះអញ្ចឹងវាចេញទៅជាមេតានចាអញ្ចឹងមានន័យថា C54 ឈ្មោះរបស់វាគឺមេតានយល់ទេបងប្អូនចាអញ្ចឹងនេះគឺជាអ្វីដែលអ្នកគ្រូចង់បង្ហាញតទៅជាមួយនឹងមេហេតុអាការហ្នឹងហើយអ្នកគ្រូក៏មាននេះតម្លៃអិនចំនួន2ទៀតឲ្យយើងយកទៅធ្វើណាអញ្ចឹងគណនាយទៅចំនួននៅក្នុងរូបមន្តទូទៅអាការទៅថា n ស្មើ2រូបមន្តវាមិនខ្មិច n ស្មើ3រូបមន្តវាមិនខ្មិច ហើយឈ្មោះរបស់វាអីគេអញ្ចឹងបងប្អូនកុំភ្លេចធ្វើឲ្យ comment ចម្លើយអ្នកគ្រូដឹងផងថាតើបងប្អូនចាប់បាននៅអ្វីដែលអ្នកគ្រូបង្ហាញនឹងប៉ុន្មានភាគរយតោះនេះចាអញ្ចឹងអ្នកគ្រូមានតែប៉ុណ្្នឹងឯងសម្រាប់បង្ហាញបើសិនណាជាបងប្អូនចង់ច្បាស់បន្ថែមទៀតបងប្អូនអាចមករកអ្នកគ្រូបាននៅសាខាទី2គឺសាខាសារ៉ាំស្កើហើយបើសិនណាជាបងប្អូនចង់មើលវីដេអូអ្នកគ្រូឲ្យបានកាន់តែច្រើនតទៅមួយមេរៀនច្រើនបន្ថែមទៀតណាបងប្អូនអាចចូលទៅក្នុង YouTube បានហើយវាយតែ Subscribe Community ទៅចាញ់ឯងឃើញវីដេអូអ្នកគ្រូឯងតោះនេះចាអរគុណ